បណ្ដាំអ្នកគ្រូសូមផ្ដាំទៅ ថាឲ្យពីលពៅកុំដើរលេងប្តេងផ្ដាំងមើលមេរៀនលំហាត់បន្ថែមនៅផ្ទះមើលមេរៀនលំហាត់បន្ថែមនៅផ្ទះអានមេរៀនខ្លាំងកុំឲ្យភ័ន្តភាំងជួបគ្រូវិញបន្តពីចូលឆ្នាំជួបគ្រូវិញបន្តពីចូលឆ្នាំកូនណាយត្រូវចាំបណ្ដាំអ្នកគ្រូណា កូនល្អកូនត្រូវសុភាពរៀបសារកូនល្អកូនត្រូវសុភាពរៀបសារឃើញពុកម៉ែយាយតាត្រូវលើកដៃសំពះឃើញពុកម៉ែយាយតាកូនត្រូវលើកដៃសំពះចាំឯកូនចាបណ្ដាំរបស់អ្នកគ្រូបន្តពីយើងវិសមកាលតូចចាកុំភ្លេចមើលមេរៀនធ្វើលំហាត់បន្ថែមហើយក៏អានមេរៀនបន្ថែមនៅផ្ទះឲ្យប៉ាឲ្យម៉ាក់របស់កូនស្ដាប់ជាពិសេសកុំភ្លេចអនុវត្តលំហាត់នៅក្នុងថ្នាលបឋមរបស់យើងផងដែរចាអាកូនកូនទាំងអស់គ្នាអាចចូលរៀនក៏ដូចជាប្រឡងចាក៏ដូចជាតាមដានផ្សេងផ្សេងនៅក្នុងថ្នាលរបស់យើងដោយសារតែថ្នាលបឋមគឺមានមេរៀនច្រើនសម្បូរបែបហើយក៏មានលំហាត់ប្លែកប្លែកល្អល្អជាច្រើនទៀតអញ្ចឹងកុំភ្លេចផងណាអនុវត្តលំហាត់បន្ថែមនៅផ្ទះចាអរគុណច្រើន។